អាត្មាឈប់អន់ចិត្តនៅពេលដែលរៀនពីសច្ចធម៌ហ្នឹងហ្មងពីមុនកើតមកយើងកើតមកអត់មានអីមើលកូនគេអ្នកមានចិត្តប្រៀបណាយើងវាខ្វះនេះខ្វះនោះដល់ពេលអាត្មាស្គាល់អ្នកមានបានដឹងថាអ្នកមានកើតទុកច្រើនជាងអ្នកក្រទៀតអ្នកក្របើការគាត់លំបាកអត់អីចូលពេកណាបានតែនរណាចេញថ្លៃពេកអុយគាត់អអុយអឃើញទេគាត់រស់សេចក្តីសុខឃើញកន្លែងហ្នឹងបាត់ហ่ะអ្នកមានកុំទៅឲ្យ100 200គាត់អគាត់មិនអទេព្រោះបញ្ហាគាត់ខាតរាប់លាននោះបើគាត់ត្រូវខាតគាត់ខាតរាប់លានដុល្លារណាយើងឲ្យត្រូវ1000ដុល្លារមិនអអ្នកក្រខ្លះគាត់ខ្វះជីវភាពខ្វះគោមផ្ទះមួយយើងធ្វើតែផ្ទះឲ្យមួយនិយាយពីគាត់អគាត់រស់កន្លែងអឃើញអ្នកមានរកកន្លែងអលែងឃើញមានមែនទែនរកកន្លែងអលែងឃើញហ្មងអើគេថាចង់ប្រវល់ទៅជីនេះបន្តិចជីអីធ្លាប់ជីហើយអើបើថាអ្នកគាត់មិនដែលដើរតណាយើងជូនឡានគាត់ដើរជុំវិញតែបំពេញគាត់អបាត់ហើយតាមមែនទៅបន់ឲ្យជើងក្រទេណាប៉ុន្តែគាត់ថាជើងកាលអ្នកក្ររកកន្លែងអឃើញហ្នឹងបានត្រឹម100 200ដុល្លារឲ្យគាត់ទៅពេទ្យឲ្យគាត់ទិញនេះទិញនោះគាត់រកកន្លែងអឃើញដល់អ្នកមានរកកន្លែងអលែងឃើញអូលែងឃើញវាដូចដើរហួសកន្លែងអលីងហ្នឹងវាដើរហួសវាហួសហាកន្លែងអវាទៅកន្លែងស្មុកស្មាញរហូតហ្នឹងអញ្ចឹងអាត្មាដែលឈប់អន់ចិត្តហើយគេនេះមាននេះជាងគេនោះវាមាននោះជាងមកពីអាត្មាពីមុនណាអាត្មាឲ្យតែឃើញគេមានម៉ូតូជិះអាត្មាថាគេសុខពួកឯងមិនដែលមានម៉ូតូជិះគេណាហើយរូបឲ្យតែឃើញគេជិះឡានទៀតថាគេហ្នឹងសុខហើយឲ្យតែឃើញគេផ្ទះក្បឿងហ្នឹងដឹងតែគេសុខទីមផុតដល់មកភ្នំពេញរៀនទៅជួបបរទេសជួបអ្នកមានបានដឹងថាបញ្ហាយើងជួយមិនបានទេបើអ្នកតូចតាចអ្នកក្រនតូចតាចអីឆ្លោះគ្នាឬក៏មានបញ្ហាអាត្មាជួយស្រួលបានណាហើយដល់អ្នកមានធំធំមានបញ្ហាយើងទៅជួយបានទេពួកគាត់មើលយើងវាក៏ត្រឹកត្រីពេកជួយគាត់វាអត់បានទេដូចរាល់ថ្ងៃអញ្ចឹងអ្នកធំជាពិសេសអុកញ៉ាធំធំពេលគាត់មានបញ្ហាគាត់មិនមែនមកស្ដាប់ធម៌ដូចយើងទេមិនស្ដាប់ធម៌ពិចារណារហេតុផលដូចយើងទេគាត់ toxic មែនទែនទីមួយមានតែដើរលេងឃើញណាឬក៏ទៅធ្វើអីមួយយ៉ាងឲ្យវាអស់ចាអញ្ចឹងទៅទីផុតរស់សុខអត់ឃើញដែរទី2បើគាត់ងាកមករកសាសនាគាត់មានតរោលោកធំធំដើម្បីឲ្យខ្សែកថាខ្សែយន្តអីទេមានបានអីយល់ដឹងញាតិញោមអត់មានទេនឹងមានជំទាវធំធំខ្លះហ្នឹងទៅផឹកអាកសែងយន្តទៅដុតកំឡោចផឹកឡើងចង់ស្គួតមនុស្សអស់សំទោសចុះវាមានអញ្ចឹងមានអញ្ចឹងឲ្យធោះពិចារណាអីគាត់ពេបដាក់យើងបើលោកឯងគ្រាន់បើនោះវាមានវិឡាដូចអញហើយឃើញនេះគំនិតអញ្ចឹងតណ្ហាទិដ្ឋិមាននេះទ្រព្យសម្បត្តិមានចុះល្អប៉ុន្តែកុំឲ្យមាននេះឡើងតាមនឹងតើកាលណាមាននេះឡើងតាមនឹងព្រះក៏ជួយមិនបានដែរបើយើងគិតថាអ្នកឯងក្រនបើទល់តែមានអីចុះពុទ្ធមានស្អីព្រះអង្គលះបងចោលអស់ហើយនោះធ្វើត្បិតថាពីមុនព្រះអង្គជាស្ដេចមែនប៉ុន្តែពេលដែលព្រះអង្គទៅបួសពេលដែលព្រះអង្គភាពជាពុទ្ធនឹងគឺភាពជាអ្នកអត់មានអីហ្នឹងឃើញទេមិនចាំទៅបាច់យករាជវាំងវិញបានធ្វើតួជាអ្នកបរៀនគេបានឯណាធម្មទានគឺផ្ដោតទៅលើចំណេះដឹងផ្ដោតទៅលើបទពិចារណាបទដ្ឋាននៃការពិចារណាទេមិនមែនទល់តែអ្នកឯងមានអីឯងសំខាន់គឺមានវិធីសាស្ត្រមានមូលដ្ឋានសម្រាប់គិតពិចារណាហើយបើសិនជាចង់ឲ្យលោកមានអីសិនអាហ្នឹងអញ្ចឹងជាអំពាក់ស័កឲ្យទៅហើយដល់អញ្ចឹងទៅពុលទាំងអស់គ្នាលោកក៏ពុលប្រសក់ក៏ពុល
ទីបំផុតទៅទៅពលកសែងយន្តទៅផឹកចុះកំឡោចយើងគិតមើលបើគិតតាមវេជ្ជសាស្ត្រមិនដឹងរោគអីខ្លះនៅទៅដុតកំឡោចក្រដាស់យន្តហើយយកទៅដាក់ក្នុងទឹកហើយយកមកផឹកសួរថាមិនដឹងមេរោគអីខ្លះអាត្មានិយាយអក្រក់ស្ដាប់បន្តិចមានយោម្នាក់គាត់ពឹងឲ្យអាត្មានិយាយព្រោះគាត់នៅហ្នឹងគាត់ដឹងណាកុំនិយាយអក្រក់ស្ដាប់ពេករបស់មិនស្អាតយកទៅផឹកណាយកទៅដាក់ឲ្យប្តីផឹកអីចឹងទៅដើម្បីកុំឲ្យប្តីទៅមាននេះណាថាជួយលែងបានហើយជួយមិនបានទេចឹងបានអង់គ្លេសគេថាម៉េច Don't judge the book by its cover គឺយើងមើលទៅពីក្រៅមិនដឹងទេហើយម្យ៉ាងទៀតដែលឈ្មោះថាជាមនុស្សទេវតាគឺជាមនុស្សជាទីពឹងអាស្រ័យរបស់មនុស្សទូទៅមនុស្សនឹងតែងតែយកសេចក្តីទុក្ខរបស់អ្នកដទៃមកដាក់ក្នុងខ្លួនមានខ្លួនឯងជាឧបមាមនុស្សបែបហ្នឹងដែលយើងត្រូវការយើងមិនមែនត្រូវការទេវតាលើមេឃទេញាតិញោមមកថ្ងៃនេះញាតិញោមមកសិតតែចេះនិយាយភាសាខ្មែរយើងហើយនឹងស្គាល់ប្រទេសយើងច្បាស់បានស្មាននិយាយដូចប្រទេសយើងញាតិញោមត្រូវការទេវតាលើមេឃឬក៏ត្រូវការមនុស្សទេវតាចាំបាច់ណាស់ត្រូវការមនុស្សទេវតាទេវតាលើមេឃអត់ចេះច្បាប់ទេអត់ចេះសិទ្ធិមនុស្សទេអត់ចេះ accounting law អីអត់ចេះទេគ្មានចេះរស់ស៊ីអីទេទេវតាលើមេឃអាងតបុនស្រាប់ស្រាប់ប្រពន្ធហប់រយនោះរវល់ម៉េះម៉េះមកជួយយើងម៉េចប្រអិននេះឮថាប្រពន្ធហប់កោតនោះអូខ្វល់ខ្វាយតែរឿងរាប់ប្រពន្ធមែនតែនទៅមនុស្សដែលគេរីកចម្រើនដូចអូស្ត្រាលីក៏ដោយអាមេរិកកាំងក៏ដោយប្រទេសគេជឿនលឿនទាំងឡាយគេពឹងមនុស្សទេវតាមនុស្សដែលមានចិត្តសង្គ្រោះមនុស្សដែលមានចិត្តជួយមនុស្សនឹងទេដែលយើងត្រូវការពឹងទេវតាលើមេឃចប់ហើយមែនទេញាតិញោមដូចញាតិញោមបានវីសាមកកន្លែងនេះអីពឹងមនុស្សទេវតាហើយពឹងមនុស្សហើយពឹងបានហ្នឹងហើយយើងនៅនេះមានសមាគមខ្មែរមានស្អីស្អីជួយមានប្រសងមានស្អីជួយគ្នាសើតតែមនុស្សជួយមនុស្សប៉ុន្តែកាលណាយើងមិនព្រមយល់ពីជីវិតសាមញ្ញធូរសាមញ្ញហ្នឹងយើងចេះតែគិតនៅរឿងដែលយើងគិតអត់ឃើញហាល់ថ្ងៃតែភ័យមែនទែនទៅរកកន្លែងងឹតទៀតទៅកន្លែងបិទភ្នែកទៅចេះមែនទេសបោហ៎អញ្ចឹងបានអាត្មាថ្ងៃណាអាត្មាថាសង្គមនេះយូរយូរដូចសង្គមខ្មោចធៀបពិតពេលយើងមានរឿងយើងមិនត្រូវរលយើហ៎មិនត្រូវរមេធាវីមិនត្រូវរអីមានណាទៅពឹងខ្មោចមកកាត់ក្តីមិនធៀបពិតរឿងសាមញ្ញសោះប៉ុន្តែយើងចូលរត់ទីពឹងរហូតទៅអាកន្លែងរត់ឃើញហ្មងដោយអាត្មាថារឿងអ្នកតារឿងស្អីមានគេប្រតិកម្មច្រើនគេថាណែកុំនិយាយលេងអ្នកតាឃ្លៀងមឿងជាវីរៈបរោះរបស់យើងណាថ្មថាល្អហើយដែលយើងចេះនឹកឃើញវីរៈបរោះវីរៈបរោះខ្មែរមានច្រើនណាមិនក៏មិននឹកផងមកពីវីរៈបរោះមិនបានខ្លាយជាអ្នកតាមែនអត់មែនអត់ឧទាហរណ៍ដូចអុកញ៉ាក្រឡាហោមគង់ក្លាមស្គាល់បងអ្ហ៎ដូចជាកន្លងទៅនឹងសមាគមអាស៊ាន
បានរើសមនុស្សម្នាក់ថាជាវីរៈបរិសុទ្ធរបស់ខ្មែរញាតិយំស្គាល់អត់អត់ស្គាល់លីងនឹងអុកញ៉ាសឿនគុយកម្ពុជាក្រោមនឹងសមាគមអាស៊ានបានបោះឆ្នោតបានសម្លេងភាគច្រើនថាគាត់នឹងគឺជាវីរៈបរិសុទ្ធរបស់ខ្មែរប៉ិនមានណាទៅសើនឹកឃើញព្រោះអត់បានខ្លាយជាអ្នកតាបើខ្លាយជាអ្នកតាមើលនិយាយម៉ៅអីមើលស្គាល់លើនេះមិនមែនឈ្មោះថាឲ្យតម្លៃអ្នកប្រាជ្ញឬក៏ឲ្យតម្លៃអ្នកតស៊ូទេនៅតែគិតប្រយោជន៍ខ្លួនឯងដល់ដែលអញ្ចឹងបានកាលវ័យមួយសៀមរឿងព្រះវិហារនោះញាតិញោមអាត្មានៅពោស័តអាត្មាដឹងថានិយាយពីធូបហុយមុខអ្នកតាឃ្លាំងមើលនោះរកគាត់ដកដង្ហើមរួចខាងតាហានខាងរដ្ឋាភិបាលនោះក៏ទៅធ្វើពិធីឲ្យឃ្លាំងមឿងទៅជួយមើលព្រំដែនរីអាយាយយាយនៅផ្សារនេះរឿងប្តីរបស់គាត់សោះគាត់ទៅហៅឃ្លាំងមឿងមកវិញឲ្យជួយមកមើលតប៉ែតនឹងថាគ្រប់រឿងអ្នកចាក់កតុយលេខក៏ទៅសុំនឹងអាត្មាអញហើយបាទអាត្មាជាឃ្លាំងមឿងមែនណាគ្មានសេចក្តីសុខសោះឡើយវាអត់បានសម្រាកកាន់តែរឿងគេឆ្លោះគ្នាអង្សងសាគេនោះក៏គេទៅប្តឹងឃ្លាំងមឿងទៅនឹងមិនងាយមានអ្នកណាទៅដល់នឹកគុណថាខ្ញុំអរគុណចំពោះវីរៈបរិសដែលបានលះបង់ជីវិតចំពោះជាតិចំពោះអីខ្ញុំនឹងតាំងចិត្តរក្សាវប្បធម៌ប្រពៃណីទឹកដីនេះឲ្យគង់វង្សតទៀតគ្មានមានតែសុំកតុយលេខមែនអត់ឬអាត្មាចិត្តថាញាតិញោមអញ្ចឹងហ្នឹងអញ្ចឹងបានអាត្មាផ្ដាំមុននឹងមកនេះកែមលៃក៏មិនស្លាប់ហ៎ខ្វះទេថាអ្នកដែលថ្មអាត្មាកំសាកនោះអត់ឃើញចូលមុខពេលបន់គាត់សមាគមធម្មកថាក៏ចេះតែពិភាក្សាជាមួយអាត្មានេះទៅមកប្រាប់ថាទុកឲ្យគេថាយើងកំសាកចុះពួកអាត្មាឃើញមុខអ្នកខ្លះការគាត់នោះរស់ជេរគាត់ទេអាត្មាមិនចូលចិត្តរឿងអញ្ចឹងប្រហែលនេះញាតិខ្ញុំប៉ុន្តែមិនមែនថាបង្អាក់បន្តិចមិនឲ្យគេទៅចូលរួមទេប៉ុន្តែចង់ឲ្យខ្មែរយើងរួបរួមពេលនៅរស់នោះឲ្យខ្លាំងពេលក្រោយពេលងាប់ព្រោះនៅរស់រួបរួមគ្នាយើងនិយាយគ្នាកើតតែស្លាប់ហើយហៅគ្នាលែងលឺបានអាត្មាប្រាប់ថាប្រាប់សមាគមធម្មកថានឹងអាត្មាប្រាប់ថាចង់គិតគាត់មិនហួសពេលទេពីព្រោះចរិតខ្មែរយើងខ្ញុំកណាស្គាល់ច្បាស់ណាស់ថាខ្វាក់តាមខ្យល់ទេតាមមកផ្លេតតន្តិចស្ងាត់អស់ទៀតលើបើយើងចង់គិតពីទឹកចិត្តគាត់ដែលគាត់ប្រឹងប្រែងគាត់មិនមែនមនុស្សម្នាក់ឯងទេគាត់មានគ្រួសារគាត់មានម៉ែគាត់មានកូនគាត់មានប្រពន្ធបើពិតជាគិតគាត់មែនក្រោយគាត់ស្លាប់ទៅជួយគ្រួសារគាត់មិនបាច់ប្រកាសដាក់ទូទាស់ក៏បានដែរហេតុអីថ្មគិតថាអាត្មាខ្លួនឯងក៏ធ្លាប់មាន feeling នឹងដែរញាតិញោមហើយថ្មក៏គិតយល់ពីអារម្មណ៍អ្នកដែលស្រឡាញ់ជាតិស្រឡាញ់សាសនាដទៃទៀតថាអ្នកខ្លះមិនមែនគាត់អត់ចេះទេ
ប៉ុន្តែគាត់ឃើញគំរូជោគបើគាត់ងាប់បាត់គ្រួសារគាត់យ៉ាងម៉េចបើគាត់ស្លាប់ម្នាក់ឯងអត់អីប៉ុន្តែសួរថាគាត់ស្លាប់បាត់គ្រួសារយ៉ាងម៉េចយើងចង់ឲ្យទឹកចិត្តអ្នកស្នេហាជាតិរស់បន្តទៅទៀតឧទាហរណ៍អ្នកស្លាប់មុនមុនតាំងពីឈុតវុទ្ធីតាំងពីជាវិជាតាំងពីស្អីងាប់ក៏ងាប់ទៅវាសមងាប់ហើយប៉ុន្តែគិតគ្រួសារគាត់យើងគិតគ្រួសារគាត់ធ្វើឲ្យអ្នកដតៃទៀតមានសង្ឃឹមមួយថាបើទោះជាអត់អញទៅក៏ប្រជាជនអញមិនចោលគ្រួសារអញដែរនេះទើបហ៊ានធ្វើការអីចុះបើយើងទៅធ្វើបុណ្យតាមមួយផ្លេតស្ងាត់ឈឹងប្រពន្ធលហេមលហាមអត់ពីប្តីទៅមានណាមើលពិនលឺថាមកដល់អូស្ត្រាលីដឹងមកនៅនេះជាគំនិតដែលថ្មចង់ឲ្យថាបើយើងគិតអីមួយកុំគិតតាមចិត្តក្តៅយល់ណាកុំគិតតាមចិត្តក្តៅគិតឲ្យមានគោលដៅពិតប្រាកដឧទាហរណ៍ដែលយើងមិនចោលលើគ្រួសារអ្នកណាអ្នកធ្វើដើម្បីជាតិដើម្បីសាសនានឹងយើងដូចធ្វើបុណ្យសម្លឹកសម្ដេចជួនណាតចឹងខ្មែរឲ្យយោបល់ទៅអ្នកធ្វើបុណ្យថាសម្ដេចជួនណាតមិនត្រូវការអីពីយើងទៀតទេឈប់ត្រូវការអីពីយើងហើយបើធ្វើបុណ្យរំលឹកលោកមានរឿងពីរដែលត្រូវធ្វើទី1លើកកម្ពស់ស្នាដៃរបស់លោកឧទាហរណ៍ថាសភុអីខ្លះដែលលោកធ្លាប់សរសេរវចនានុក្រមដែលលោកបានធ្វើយើងត្រូវពង្រឹងការប្រើប្រាស់អក្សរសាស្ត្រឲ្យបានល្អនេះគឺជាការស្រឡាញ់ដល់ពិតប្រាគាត់ធ្វើបន់ម្ដងអស់លុយរាប់ម៉ឺនដុល្លារហែដាក់ផ្កាហ្នឹងតាន់តិចអស់លីងហ្នឹងប៉ិនមិនមែនហាមមិនឲ្យធ្វើទេទី2ត្រូវប្រមូលសាច់ញាតិលោកជាចៅលោកជាញាតិលោកយ៉ាងហោចក៏បាន2-3អ្នកមកថានេះជាចំនួនក្រោយរបស់សម្ដេចជូណាតបើមានឱកាសក្នុងការរៀនឧបត្ថម្ភឲ្យរៀនទៅដើម្បីបន្តពូជអ្នកប្រាជ្ញហ្នឹងតទៀតនេះគឺជាកម្លាំងចលករមួយដែលយើងលើកទឹកចិត្តឲ្យមនុស្សខិតខំប្រឹងប្រែងព្យាយាមញាតិញោមយល់ថ្មនិយាយហ្នឹងហើយដូចយើងធ្វើបន់ជាមួយម៉ែឪអញ្ចឹងថាធ្វើបន់ឲ្យតាន់ខែភ្លឺកុំចាំគាត់ឈឺស្លាប់មរណាទើបនាំបងប្អូនមកវេដាដល់គុណរូបាអាត្មាគាត់ធ្វើបន់យ៉ាងនេះហៅខែងងឹតកាលនៅជីវិតមិនមានមាត់ដល់ពេលស្លាប់ហើយទើបនឹកគាត់យោធាដាក់វត្តឲ្យស្ដាប់ធម៌បើយើងឈប់ដាំទាំងអស់គ្នាហើយយើងសង្ឃឹមដឹកចូលពីប្រទេសជិតខាងនៅកំពង់សោមញាតិញោមខ្ទឹមសក្រីដឹកពីបងប្អូនយើងមកទាំងអស់ឥឡូវអាត្មាបញ្យល់គាត់អញ្ចេះអាត្មាបញ្យល់គាត់ថាមិនចាំបាច់គេមានចេតនាបំពុលយើងទេមិនបាច់ទេមិនបាច់ថាគេមានចេតនាបំពុលយើងទេពេលណាមួយគេគ្រាន់តែមិនសប្បាយចិត្តគេគ្រាន់តែបិទឈប់ដឹកមកនឹងយើងបានអីស៊ីហ៎បើដីយើងទៅទេអស់ហើយនោះចាស់និយាយថាម៉េចធ្វើស្រែនឹងទឹកធ្វើសឹកនឹងបាយអីចុះបើស្អីស្អីយើងសង្ឃឹមទិញពីគេអស់ហើយហ្នឹងមិនបាច់យើងកុំថាគេអាក្រក់ថាឥឡូវថាគេមិនដាក់ជីគីមីអីទេណាគេដឹកមកត្រឹមត្រូវទេប៉ុន្តែច្រកចិត្តខាងយើងនឹងនៅពេលណាមួយគេគ្រាន់តែអត់សប្បាយចិត្តគ្រាន់តែគេបិទឈប់ដឹកឲ្យស៊ីទៅវាល្មិចថ្ងៃមុនគ្រាន់តែបញ្ហាដាច់ភ្លើងពីគេមកអាងឹតអស់លីងលងឹតមកប្រទេស
គួរដឹងខ្លួនខ្លះទៅតើទាំងហើមនៅលើគេមិនបាច់គេវាយឯងគេគ្រាន់តែបិទទៅហើមយល់ទេបើឲ្យទាំងហើមនៅលើគេគេមិនបាច់វាយយើងទេគេគ្រាន់តែបិទទាំងហើមងាប់ហើយចឹងបានសម័យមុនគេហៅថាសង្គ្រាមផ្ទៃក្នុងប៉ុន្តែសម័យនេះអាត្មាថាសង្គ្រាមក្នុងផ្ទៃយល់ហើយយាយញោមពីមុនគេហៅថាសង្គ្រាមផ្ទៃក្នុងតែឥឡូវនេះសង្គ្រាមក្នុងផ្ទៃគេបញ្ចូលមកម្ដងតិចតិចងាប់ហើយយាយញោមព្រួយអាត្មាព្រួយយាយញោមព្រួយមែនតែនព្រួយខ្មែរយើងឥឡូវស្រវឹងគ្រប់គ្នាអស់ហើយនឹងពលអស់ប៉ុន្តែមិនអស់សង្ឃឹមនៅតែនិយាយអញ្ចឹងកែលោមានរីស្ដាប់បាននឹងអញ្ចឹងអីអាត្មាដឹងថាញាតិយើងមកទាំងអស់ហ្នឹងថាបៈណាក៏មានដែរប៉ុន្តែមើលមុខអាត្មាទៅអាត្មាអត់មានបៈណាទេអាត្មាបៈខ្មែរបៈពុទ្ធផងបៈខ្មែរទៀតនៅក្នុងបៈណាក៏ត្រូវដែរចឹងបានបកណាជេអាត្មាក៏អាត្មាមិនដែររីអាក់អីដែរជេចុះកូនណែជេចុះមកពីមិនតន់យល់បេះដូងហ្នឹងតែយល់ឈប់ជេមានអីតែអាត្មាអត់តតឥឡូវឈប់ជេអស់ប៉ិនថ្ងៃណាគេជេទៀតណាមិនដឹងហ្នឹងចឹងប៉ុន្តែពាក្យថាចង់ជួយមនុស្សជួយខ្លួនឯងជាបុគ្គលម្នាក់គ្រួសារក៏នៅតិចសង្គមខ្មែរមួយច្រើនតិចតែបបេះដូងជួយមែនទែនថាទីណាក៏ត្រូវតែជួយដែរມັນចាំបាច់តែខ្មែរយើងផងដោយអង្គការសហវិជាជាតិឬក៏ប្រទេសផ្សេងផ្សេងគេទៅជួយផ្ដល់ដំណោយឲ្យយើងគេមានថាដោយសារតែគេជាជនជាតិនឹងបានគេជួយណាមែនទេយល់ទេហ្នឹងហើយពីព្រោះសត្វលោកដកតែជនជាតិចេញមកគឺជាសត្វលោកដែលមានវប្បធម៌បំណងដូចគ្នាខ្លាចសេចក្តីទុក្ខហើយនឹងចង់បានសេចក្តីសុខតែប៉ុណ្្នឹងឯងញាតិញោមទាំងអស់គ្នាហ្នឹងឥឡូវលើកដៃបើមានបាក់ផ្សេងគ្នាហ្នឹងឯងប៉ុន្តែវត្ថុបំណងតែមួយញាតិញោមណាចង់ឲ្យគេបញ្ចោខ្លះលើកដៃមើលចង់ឲ្យគេបញ្ចោខ្លះលើកដៃមើលអត់មានទេហ្នឹងឯងនឹងដូចគ្នាតាក្លៀនចេះរកអាហារឈឺរត់រោពេទ្យដូចគ្នាថាចប់ហើយមិនសុំបន្តិចទៀតទេអញ្ចឹងបានអ្នកខ្លះនឹងនៅទៅទៅជាមួយពុទ្ធគេថាពុទ្ធមនុស្សអាត្មានិយមពុទ្ធនឹងមិនល្អទេចោលលៀងពំពៀចោលរាហុយទៅបួសហើយបញ្យលមិនក៏គាត់មិនយល់ដោយសារអាត្មាថាមិនចង់បញ្យលទេមនុស្សបែបហ្នឹងគ្រាន់តែអាត្មាឧទាហរណ៍ថាមនុស្សដែលគាត់និយាយអញ្ចឹងព្រោះគាត់មិនតន់ទទួលសុគន្ធអ្វីពីពុទ្ធទេឧទាហរណ៍ថាស្រុកទេហ្នឹងវាកោតជំងឺមើលមិនជាទេពេទ្យហ្នឹងគាត់ឡើងទៅលើភ្នំម្នាក់គាត់ទៅរោថ្នាំមកប៉ុន្តែពេលទៅហ្នឹងចោលប្រពន្ធទេចោលកូនទេហ្នឹងហើយដល់យកមកព្យាបាលជាទាំងអស់គ្នាបើមនុស្សត្រូវបានពេទ្យនឹងមកព្យាបាលដែរនៅទៅមួយព្រះអង្គចិញ្ចោលអឹបពេទ្យនឹងចិញ្ចោលកូនហ៎អត់ទៅទេមានតែសសាបើគាត់មិនលះបង់ដល់ថ្នាក់នោះទេគាត់ក៏មិនអាច
ើប្រយោជន៍ដល់ប៉ុណ្ណឹងដែរគ្មានការងារសម្រេចណាមួយរបស់វីរៈបុរសទាំងឡាយក្នុងពិភពលោកនេះធ្វើដោយមិនមានការលះបង់ទេញាតិញោមហ្នឹងហើយដូចបណ្ឌិតកែមឡៃគាត់ស្លាប់ហ្នឹងវាសមហើយមិនសមទេសមព្រោះគាត់និយាយតាំងពីគាត់នៅរស់ម៉េះព្រោះគាត់និយាយនេះគាត់មានវីសា3វីសាទី1និយាយមិនត្រូវចិត្តគេឲ្យទៅព្រីសរទៅទៅវីសាទី2ទៅពេទ្យវីសាទី3ចូលលដែងបាឆាវត្តពុទ្ធហើយយើងស្មានរួចពីវីសាហ្នឹងហើយប៉ែតជាងហើយនេះរួចហីមើលទៅមិនរួចទេហ្នឹងហើយអាណាដូចគ្នាហ្នឹងទាំងអស់តែគ្នាហ្នឹងអត់រួចអីនេះប៉ិនគ្រាន់ថាមុននឹងទៅដល់រឿងហ្នឹងយើងធ្វើអីអញ្ចឹងបានអាត្មានៅតែសង្ឃឹមថាខ្មែរយើងមានភាសាអាចនិយាយគ្នាបានមិនមែនធ្វើដើម្បីនរណាម្នាក់គឺដើម្បីកូនចៅរបស់យើងណាសង្ឃឹមថាអឺជនជាតិដែលធ្លាប់មានប្រវត្តិជាអច្ឆរិយៈមួយនេះនឹងងើបឡើងគិតសុខទុក្ខគ្នាទៅវិញទៅមកមិនមែនបានន័យថាគិតតែនៅក្នុងស្រុកទេសូម្បីតែយើងនៅក្នុងនេះនៅក្នុងក្រៅប្រទេសហ្នឹងក៏យើងមានពេលមួយយើងរួមគ្នាធ្វើឲ្យពិភពលោកស្គាល់យើងវាចេញពីយើងម្នាក់យើងឃើញគេល្អឃើញគេខ្ពង់ខ្ពស់ញាតិញោមសរសើរគេទៅប៉ុន្តែវាមិនហួសវិស័យដែលពួកយើងធ្វើមិនបាននោះទេណាមនុស្សខ្វាក់ស្ទាបតម្រៃពេលមួយស្ដាច់ចង់ពិសោធអ្នកខ្វាក់នឹងឲ្យយកមនុស្សខ្វាក់ពីកំណើតមិនមែនធំឲ្យបានខ្វាក់ទេណាខ្វាក់ពីកំណើតឲ្យមកពរនីពីតម្រៃដល់ពេលអញ្ចឹងទៅប៉ិនដាក់កន្លែងផ្សេងគ្នាមនុស្សខ្វាក់មួយឲ្យនៅចំកន្លែងជើងតម្រៃឲ្យទៅស្ទាបជើងតម្រៃមនុស្សខ្វាក់ផ្សេងទៀតឲ្យទៅស្ទាបកតុយតម្រៃមនុស្សខ្វាក់ផ្សេងទៀតឲ្យទៅស្ទាបពោះតម្រៃខ្វាក់ខ្លះត្រង់ភ្លុកត្រង់អីចឹងទៅហើយឲ្យម្នាក់ឡើងពរនីថាតើតម្រៃរៀងដូចអីអ្នកស្ទាបចំជើងគេថាតម្រៃរៀងដូចសសរផ្ទះចឹងអានោះសពលត្រូវហ្នឹងត្រូវអ្នកខ្លះនិយាយរឿងពលត្រូវហ្នឹងពលអាចចឹងអាពលឲ្យមានតែអានឹងទេអាផ្សេងអត់ហ្នឹងណាពលរបៀបអញ្ចឹងមានណាថាមិនពលវាពលមែនពលដូចសសរផ្ទះហ្នឹងដល់អ្នកចាប់ចំកតុយហេមែនទេតម្រៃរៀងដូចបោះហើយឥឡូវពីណាទៅបជាក្បាលគាត់ឲ្យយល់ថាដូចសសរមិនបានបើគាត់ស្ទាបចំតែកតុយហ្នឹងគាត់ស្ទាបចំអាតំណឹងមែនដាក់ទៅចំតំណឹងហើយណាថាអីទៀតកន្លែងត្រូវទេយល់ទេអអីអ្នកខ្លះទៅស្ទាបចំភ្លុកអាស្រួយនោះថាងអានឹងដូចផាលអញ្ចឹងដូចផាលអង្គលអញ្ចឹងមកឈួរដីរឹងហើយដល់អ្នកខ្លះស្ទាបចំប្រម៉ោយគេថាមើលនេះរៀងដូចដងអង្គលណាយកប្រម៉ោយវាមិនប៉ុណ្ណឹងដងអង្គល
នឹងវែងចឹងណាហើយអ្នកខ្លះស្ទាបចាំស្លឹកតិចថាទេមិនមែនទេតម្រៃរៀងដូចឹងអេចឹងវាតប៉ែតចឹងណាថាមូលឈួតសតនោះពូស្ទាបទៅប៉ះទៅនងអើអ្នកខ្លះទៀតថាតម្រៃរៀងដូចដោកស្រូវចឹងស្ទាបចាំពោះអីអ្នកខ្លះចាំអានេះចាំអាកតូងក្បាលវាថាដូចក្អមទឹកតើដល់ខ្លះស្ទាបចាំអាក្រោយអានឹងបន្តិចអាកដកថាដូចត្បាល់បុកដឿងចឹងចឹងឆ្លោះគ្នាវៃគ្នាឯងចេះចុះវៃគ្នាពេលហ្នឹងស្ដាច់ហ្នឹងក៏សើចលេងទៅម៉េចបានព្រះអង្គសំដាយរឿងហ្នឹងមកពីពេលពិខុទៅបិណ្ឌបាតហ្នឹងណាឬអ្នកកាន់សាសនាផ្សេងផ្សេងគ្នាគ្រូផ្សេងផ្សេងគ្នាឆ្លោះនេះរឿងហ្នឹងគ្រូអញបាននិយាយត្រូវគ្រូឯងនិយាយអត់ត្រូវទេសាសនាអញបានត្រូវឯងមិនត្រូវទេហើយដល់ឮចឹងមកបានមកទូលព្រះអង្គព្រះអង្គលើករឿងហ្នឹងឲ្យប្រាប់ឲ្យស្ដាប់មនាលពិខុទាំងឡាយមនុស្សខ្វាក់ដើរតាមមនុស្សខ្វាក់វាចុះឯងបានព្រះអង្គលើករឿងហ្នឹងណាហ្នឹងហើយវាមិនមែនជាការត្រាស់ដឹងវាមិនមែនជាការបើកភ្នែកគឺវាតាមគ្នាយល់ទេអញ្ចឹងបានព្រះអង្គពង្រៀនយើងឲ្យយើងបើកភ្នែកបញ្ញារបស់យើងហ្នឹងនៅពេលដែលបញ្ញារបស់យើងបើកហើយមិនបាច់ថាពុទ្ធថាទៀតក៏បានដែរអញ្ចឹងបានអាត្មាសម្ដែងធម៌អាត្មាមិនមែនទៅជាព្រះអរហន្តអីប៉ុន្តែអាត្មាយល់ concept ហ្នឹងអញ្ចឹងមិនបាច់និយាយតាមពុទ្ធក៏បានដែរនិយាយទីហោមួយឡានមួយម៉ូតូជាមួយស្អីស្អីក៏ចូលនៅក្នុងធម៌ហ្នឹងទាំងអស់ដូចជាកុមារកាសបៈចឹងកុមារកាសបៈលោកមានបដិភានក្នុងធម៌ដែលលោកយល់ហើយដល់ពេលលោកនិយាយលោកមិនបាច់និយាយតាមពុទ្ធបើនិយាយតែតាមពុទ្ធដែរមិនបាច់និយាយឲ្យគេទៅសោតយល់ហ្មងទៅព្រោះមនុស្សមាននិស័យផ្សេងគ្នាហើយព្រះសម្មាសម្ពុទ្ធនឹងសម្បីតែព្រះអង្គសម្ដែងពិសេសចៈធម៌ព្រោះព្រះអង្គមាននិយាយតែទុក្ខខੰងទុក្ខខੰងទុក្ខខੰងអានេះចឹងរហូតណាអត់ទេជួបអ្នកស្ទួយត្រីព្រះអង្គនិយាយពីលំអសមុទ្រអូសមុទ្រនឹងវាល្អចេះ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 នៅជួបអ្នកនេសាទហ្នឹងព្រះអង្គនិយាយពីសមុទ្រនិយាយពីទឹកនិយាយពីអីចឹងទៅដល់ជួបអ្នកធ្វើកង់ធ្វើអាទេសធ្វើអីព្រះអង្គនិយាយពីរដ្ឋរាជរដ្ឋហ្នឹងវាចេះចេះចេះអរិយសច្ចៈបរិច្ចៈសមុបបាទហ្នឹងវាដូចជាដុំដូចជាកង់ដូចជាកម្មអញ្ចឹងហាកង់កម្មហ្នឹងមានមានអរិយមេអីវាប៉ុន្តែវាធ្វើឲ្យអ្នកស្ដាប់ហ្នឹងវាយល់យល់ហ៎យល់ថាម៉េចអរូបមន្តនឹងវាមានតិចទេมันច្រើនទេរូបមន្តធัวនឹងมันច្រើនទេប៉ុន្តែមនុស្សយើងដោយសារយើងមានឧបនិស័យផ្សេងគ្នាអញ្ចឹងបានធัวនឹងចិត្តច្រើនដល់84000បឋមកានហ្នឹងណាហ្នឹងហើយរៀងខ្លួនយើងមើលតាគាថាធម្មបត្តិឡើងប្រមាណ400មើលពពុទ្ធមានសម្ដែងដូចគ្នាណាជាមួយអ្នកខ្លះព្រះអង្គសម្ដែងមโนពពាំងកាមធម្មានិយាយទៅពីចិត្តហ្នឹងវាជាវិធានមួយអ្នកខ្លះទៀតព្រះអង្គនិយាយពីអត្តាហេអត្តនោនីថាប៉ុន្តែសរុបចុងក្រោយគឺសច្ចៈធម៌ថាតាមស្អីក៏ដោយមកតាមណាក៏ដោយឲ្យតែទៅចូលសច្ចៈធម៌គឺត្រូវផ្លូវហ្នឹងកុំឲ្យទៅប្រឆាំងពីសច្ចៈធម៌